ធ្លាយដោយចៃដន្យអ្នកប្រើប្រាស់ផលិតផលជប៉ុនលេលាបស្បែកម៉ាក Hatomugi កំពុងតែដេកភ័យខ្លួនក្រោយពីបានឃើញផលិតផលជប៉ុនមួយនេះបានដឹកចេញពីប្រទេសវៀតណាមហើយមកជួបគ្រោះថ្នាក់ចរាចរណ៍នៅក្នុងប្រទេសកម្ពុជា។ ពេលឃើញគេផ្សាយព័ត៌មានបែបហ្នឹងណាពួកយើងគឺអត់មានការភ្ញាក់ផ្អើលទេបងបងដោយសារតែអវ៉ាន់ fake ឬក៏អវ៉ាន់ស៊ីនហ្នឹងណាខាងហាងគឺដឹងយូរហើយហើយក៏តែងតែពន្យល់ប្រាប់ភ្ញៀវជារឿយៗផងដែរភ្ញៀវខ្លះពេលពន្យល់ទៅគាត់ក៏យល់តែភ្ញៀវខ្លះទៀតគឺគាត់អត់ជឿនៅអ្វីដែលពួកយើងព្យាយាមពន្យល់ប្រាប់គាត់ទេរឿងតម្លៃកោទីផ្សារមួយគឺនៅតែជារឿងធំមួយសម្រាប់ស្រុកខ្មែរអញ្ចឹងដោយសារអីអវ៉ាន់យកមកថ្លៃប៉ុន្តែនៅលើទីផ្សារស្រុកខ្មែរគឺធូរឡើងដល់ថ្នាក់និយាយឡើងចេញបើបងបងខ្លះទៀតថាមកពីយើងហ្នឹងលក់ថ្លៃអញ្ចឹងមកស្ដាប់ចំណុចកន្លែងនេះមួយ។ ផលិតផលជប៉ុនខ្លះត្រូវបានដាក់លក់ដេញជើងគ្នាយ៉ាងខ្លាំងដោយអ្នកខ្លះលក់ថ្លៃព្រោះនាំចូលពីជប៉ុនក៏ថ្លៃអ្នកខ្លះទៀតដាក់លក់ក្នុងតម្លៃថោកខ្លាំងមិនស្មើនឹងថ្លៃដើមនៃការនាំចូលពីជប៉ុនផងជាហេតុធ្វើឲ្យសាធារណជនជាច្រើនមានចម្ងល់ពិសេសអ្នកដែលបោះដុំយកមកលក់បន្តដូចគ្នាឆ្ងល់ថាតើផលិតផលជប៉ុនដែលអាចលក់ក្នុងតម្លៃថោកបានទាំងនោះនាំចូលពីប្រភពខាងណានិងប្រទេសណាឲ្យប្រាកដមិនត្រឹមតែប៉ុណ្ណោះកាលពីពេលកន្លងទៅនេះមន្ត្រីជំនាញនៅក្នុងប្រទេសវៀតណាមក៏ធ្លាប់បានបង្ក្រាបនៅផលិតផលជប៉ុនក្លាយៗជាច្រើនប្រភេទក្នុងនោះក៏មានផលិតផលជប៉ុន Mahatomogi, Skin Aqua, SK2 និងម៉ាកល្បីៗជាច្រើនប្រភេទទៀតដែលត្រូវបានក្រុមឈ្មួញទុច្ចរិតវៀតណាមនៅក្នុងប្រទេសលួចផលិតនិងចែកចាយផលិតផលជប៉ុនក្លាយៗពាសពេញទីផ្សារដោយដាក់លក់ក្នុងតម្លៃធូរធូរថ្លៃដែលបង្កឲ្យមានផលប៉ះពាល់ដល់អ្នកប្រើប្រាស់ផងដែរ។ ចឹងហើយបានឲ្យតែពេលបានដើរផ្សារម្ដងម្ដងចេះតែថតឲ្យបងបងមើលទៅដើម្បីឲ្យបងបងមើលឃើញថាតម្លៃគេលក់នៅលើទីផ្សារជប៉ុនគឺមានតម្លៃមែនហើយពេលដែលមកដល់ស្រុកខ្មែរតម្លៃគឺអាចលើសនឹងតិចតួចទៅតាមនឹងដែរបាទទាំងអស់នេះគឺមានស្តុកនៅក្នុងស្រុកខ្មែរដែលមានច្រើនមុខទំនិញខ្លាំងមែនតើរាប់ពាន់រាប់រយមុខបងហើយអ្នកលក់ក៏បានតែរៀបចំផ្ទាល់ទុកដាក់ជារៀងរាល់ថ្ងៃដែរប៉ុន្តែបើកលេចទៅមើលអវ៉ាន់ fake វិញបើសិនជាដាក់នៅចិត្តគ្នាបែងចែកគ្នាសឹងតែអត់ដាច់ទេរូបរាងធ្វើចេញមកគឺអត់ខុសពីរបស់ពិតហ្មងបែងចែកសឹងតែអត់ដាច់ទេនេះខ្ញុំជាអ្នកលក់បែងចែកសឹងតែអត់ដាច់ប៉ុណ្ណឹងផងហើយចុះតរំតបងបងពេលខ្លះបានកាន់អវ៉ាន់ជប៉ុនមួយមួយទៀតអាហ្នឹងគឺគាត់ប្រៀបធៀបបាច់មិនទៅរបស់ប៉ុន្តែពេលដែលផលទៅគឺទទួលបានផលពិតប្រាកដមែនឲ្យតែបងបងទិញបានអវ៉ាន់ស៊ីនរបស់គេធានាជូនជាមួយនឹង quality អវ៉ាន់របស់ជប៉ុនមួយមួយបងបងមើលអវ៉ាន់ស៊ីនហើយអវ៉ាន់ fake ក៏តតែដាក់ចិត្តគ្នាអញ្ចឹងមកយើងអាច compare គ្នាបានសម្រាប់តម្លៃវិញណាអវ៉ាន់ខ្លះខុសគ្នាទៅថោក6 7លាននៃមុខទំនិញឯប៉ុន្តែសម្រាប់អវ៉ាន់ខ្លះទៀតខុសគ្នាឡើងជាងពាក់កណ្ដាលណាអ្នកទាំងអស់គ្នាអញ្ចឹងហើយបានទំនុកចិត្តគឺនៅតែសំខាន់អញ្ចឹងមិនថាជាប្រភេទ skin care collagen ឬក៏ vitamin អីក៏ដោយដែលញ៉ាំចូលក្នុងខ្លួនឬក៏បានប៉ះស្បែកយើងអីចឹងបងបងគួរតែប្រុងប្រយ័ត្នឲ្យបានខ្ពស់ដោយសារតែប្រភពនៃការនាំចូលអវ៉ាន់ណាគឺអត់ដូចគ្នាទេហាងលាក់ស៊ីរីយ៉ាយើងគឺមានលក់ទំនិញជប៉ុនជាង10ឆ្នាំហើយគឺបើកមុនកូវីដទៀតហើយអវ៉ាន់ជប៉ុនទាំងអស់ហ្នឹងគឺយើងនាំចូលមកលក់ដោយខ្លួនឯងគ្រប់ផលិតផលទាំងអស់គឺអ្នកលក់ទៅរើសដោយផ្ទាល់ដៃនិងធ្វើការដឹកជញ្ជូនតាមជើងយន្តហោះដើម្បីមកលក់នៅក្នុងស្រុកខ្មែររាល់មុខទំនិញដែលទិញចេញពីហាងយើងទៅបងបងអាចប្រើបានដោយទំនុកចិត្តបើសិនជាក្នុងករណីអត់តន់ទុកចិត្តជាមួយនឹងក្នុងហាងលាក់ស៊ីរីយ៉ាយើងទេបងបងអាចតាមដានសិនក៏បានដែរហាងរបស់ពួកយើងមានពីរទីតាំងឲ្យបងបងមកមើលផ្ទាល់ដែរដែលយើងមានសាខានៅពេញហួបឹងស្នោនិងនៅបឹងកេងកងមួយអ្នកទាំងអស់គ្នាក៏អាចតាមដាននៅក្នុង page TikTok, Instagram សិនក៏បាន។